សួស្តីមិត្តភក្តិទាំងអស់គ្នាបាទយើងនឹងមើល Honda Dream 125cc 2019ទាំងអស់គ្នាបាទហើយរូបរាងវាគឺនៅរះសាតារាដូច2018ដែរគាត់ថាខុសការរចនាតែមអញ្ចឹងណានឹងពណ៌ខ្លះខ្លះអញ្ចឹងយើងនឹងទៅមើលលម្អិតជាមួយគ្នាបាទបាទនេះគឺប្លុកស្លាក់កបាទស្លាក់កនៅខាងមុខពណ៌ទឹកមាសស្អាតវាប្រកបជាមួយនឹងអក្សរនៅខាងក្នុងបាទហើយយើងចូលមកដល់កន្លែងនេះគឺតាមនៅខាងកបាំងម៉ូតូនៅខាងមុខខាងឆ្វេងបាទអឺវាព័ទ្ធដោយតាមធំជាងមុនអាហើយនៅខាងស្ដាំវិញមាន logo ថា NCX ជាមួយនឹងចំណាំង sticker មួយដាក់ថាសុវត្ថិភាពបាទហើយបើយើងមើលពីខាងចង្កៀងខាងមុខវិញគឺប្រើអំពូលធម្មតាហើយនឹងខាងដំណី LED នេះបាទដំណី LED ហើយនឹងសញ្ញាឆ្វេងស្ដាំនៅខាងផ្នែកខាងក្បាលវិញបាទនេះប្លុកខាងកុំព្យូទ័រគឺមានតែមនៅខាងក្នុងនេះបាទអត់ដូចទេបាទហ្នឹងហើយនេះគឺខាងយើងមានដំណីភ្លើងដំណីហើយនឹងភ្លើងខាងពូលនៅខាងមុខជាមួយនឹងខាង start engine D ហើយនេះគឺខាង signal ឆ្វេងស្ដាំsupply ហើយនឹងហ្វាកូតចិត្តឆ្ងាយកន្លែងនេះកន្លែងយើង air ធម្មតាព្រោះប្រភេទនេះគឺវាប្រើបេនអត់ប្រើបិចទេបាទនេះមានតែមហុងដាបណ្ដាជាមួយនឹងអសរផ្សោតនេះវាជារឿងសាមញ្ញសម្រាប់ model នេះគឺវាប្រើដុំប្រាំងទៀបធម្មតាទេមិនមែនប្រាំងទីឬក៏ប្រាំងបូមដូចម៉ូតូដតៃទេបាទហើយចំពោះសម្បកកង់គឺប្រភេទ IRC មានលេខខាងមុខគឺ6100រង្វង់កង់17បាទនេះខាងម៉ាស៊ីនកម្លាំង 125cc ពីតាមនៅខាងក្រោមបាទ Big Motorser គឺដូចលោកអ្នកដឹងហើយសម្រាប់បើយើងចង់ជិះម្នាក់ឯងអីយើងអាចកាច់មកម៉ូតម្នាក់ឯងអញ្ចឹងណាបាទតែបើសិនជាលោកអ្នកមានគ្នាឬការដឹកអីដឹកគ្នាដឹកអីវ៉ាន់ដឹកអីអាចមូល Motorser ដាក់តែ2នាក់បាទហើយនេះប្លុកកាងខាងក្រោយមានជាប់តុនឲ្យលោកអ្នកអាចញ៉ឹងលើកអីបាទស្រួលជាមួយនឹងស្តុកខាងក្រោយនេះតែពងសម្បានគឺមានក្រូមេដាក់ថាអសរត្រីមដូចមុនដែរលើកនេះខ្ញុំចង់បន្ថែមពីសាវដុំសាវខាងនេះជាទូទៅគឺសេរីថ្មីបានបំពាក់អាជាតិផូស្វ័រនៅខាងក្នុងណាអញ្ចឹងនៅពេលដែលយកអីអញ្ចឹងយើងចាំងពន្លឺនៅប្លុកសាវហ្នឹងទៅវាភ្លឺអាចភ្លឺទៅខាងនេះគឺជាតែម Honda Dream 1252019បាទប
cái rút riêng từng mối cho ngạch mới. Nâng ở block đại bán và hai chiếc bán mình lịch lại ai trong ngọc đại ấy bán đi vay time đã các bạn đọc bài chỉ muốn nâng lệ lệ ní các bạn hạ bài vậy cứ việc bắt to bị tua cho năm bị con đọc bài máu mà ok chẳng ở con ở sumra bà ca tam đan tia sana control say ha mật tô ở con sumra bà chui subscribe cho YouTube channel của say ha mật tô xin cảm ta chúc nên ở video cao cả tiền bạn ở con chuẩn bị bạn.